ក្រៅពីមានការជជែកផ្សាយថាខ្លួនគឺជាមេជួយដੋគ្រឿងញៀនដ៏ធំនៅស្រុកបាទីអ្នកណាមិនប្រឡបីឥឡូវនេះឡើងធំក្លាយជានាយករដ្ឋបាលនៃសាលាស្រុកបាទីពេលនេះសម័យខ្លួនលោកប៉ែនជិនតូឡាបានចេញមុខបកស្រាយនៅរឿងហេតុក៏ដូចជាព័ត៌មាននេះហើយបាទព្រមត្តជាទីមេត្រីយើងចង់ដឹងថាតើលោកប៉ែនជិនតូឡាបានាយករដ្ឋបាលនៃសាលាស្រុកបាទី គាត់ឃើញពណ៌ដមេននេះហើយគាត់បានបកស្រ ாய் និងបច្ចៈបាទយ៉ាងមិនខ្លះនោះបងប្អូនប្រិមិត្តយើនឹងទៅតាមដានលំអិតបាទទាំងអស់គ្នាដូចតទៅវីដេអូនេះឧបត្ថម្ភដោយហាងពេជ្រដាណ Atri មានលក់ពេជ្រមាសនិងផ្លាកទីនគ្រប់ប្រភេទហាងពេជ្រដាណ Atri តិញស្រួលលក់ស្រួល អាហាបំពេញស្រ ਾਇ សមុទ្រធម្មជាតិ NNP ចែករង្វាន់ម៉ូតូរថយន្តដល់ចំនួន2000គ្រឿងស្រ ਾਇ សមុទ្រធម្មជាតិ NNP បានទាំងសុខភាពល្អបានទាំងរង្វាន់ឧបករណ៍ហាត់ប្រាណ Steam Sauna ជួយឲ្យបែកញើសលឿនពី10ទៅ15ដងជួយសម្រភតំនឹងលឿនសម្រភក្បាលពោះកម្ចាត់ជាតិខ្លាញ់ក្នុងរាងកាយជួយឲ្យសុខភាពល្អលោកអ្នកទិញชุดហាត់ប្រាណ Steam Sauna កន្លែងយើងខ្ញុំមានការធានាជូនរហូតដល់2យុវិញសម្ប័យតែក ලා ការប្រដាល់ល្បីល្បីក៏ប្រើชุดនេះដែរ កំពុងតាមានប្រម៉ូសិនពិសេសបញ្ចុះតម្លៃ30%និងហ្វ្រីសេវាកម្មដឹកតរតោងទៅតាមរយៈលេខទូរស័ព្ទ010 9750 850នៅព្រឹកថ្ងៃទី20ខែកញ្ញាឆ្នាំ2023នេះលោកប៉ែនជិនតូឡាបានចេញសេចក្តីបំភ្លឺនិងចារចូលនៃការចុះផ្សាយរបស់សារព័ត៌មានមួយដែលបានចោតប្រកាសថាលោកជានាយករដ្ឋបាលសាលាស្រុកបាទីពីមុនគឺជាមេជួយដੋគ្រឹងញៀនដល់ល្បីអ្នកណាក៏ស្គាល់ដែរនៅស្រុកបាទី លោកប៉ានចិនតឡាបានចេញសេចក្តីស្រាយបំភ្លឺនៅលើ Facebook តរខ្លួនយ៉ាងដូចនេះថាខ្ញុំបាទប៉ានចិនតឡាបច្ចុប្បន្នជានាយករដ្ឋបាលសាលាស្រុកបាទីយោងទៅលើការផ្សព្វផ្សាយពោដំណានរបស់ page ឈ្មោះ ppn កូនអ្នកក្រនៅកម្ពុជាបានចុបផ្សាយនៅថ្ងៃទី19ខែកញ្ញាឆ្នាំ2023នេះបានសរសេរវាប្រហាបង្ខូចកិត្តិយសខ្ញុំបាទដោយមិនមានការស៊ូននាំអ្វីទាំងអស់ខ្ញុំបាទសូមធ្វើការច្រានចោលទាំងស្រុងនៅពោដំណាននេះដំណើរឿងរបស់ខ្ញុំគឺបែបនេះ កាលពីកំឡុងឆ្នាំ2015មានករណីជួញដូរគ្រឿងញៀនមួយកើតឡើងនៅក្រៅរបងសាលាបឋមសិក្សាឈើទិលជ្រុំដែលធ្វើឡើងដោយបុដីឈ្មោះនីមប្រពន្ធឈ្មោះលងហ៊ួយមានទីលំនៅនៅជាប់នឹងរបងសាលានោះតែម្ដងហើយក្រៅមកនៅថ្ងៃទី1ខែមិថុនាឆ្នាំ2015សមត្ថកិច្ចបានអញ្ជើញខ្ញុំក្នុងនាមជាគណៈគ្រប់គ្រងសាលាឲ្យទៅបំភ្លឺអង្គហេតុតាមនីតិវិធីរបស់តុលាការ បន្ទាប់មកទៀតដោយតឡការបានរកឃើញថាខ្ញុំបាទពំបានជាប់ពាក់ព័ន្ធនៅក្នុងរឿងនេះទេតឡការក៏បានចេញដីកាសម្រាប់លើកលែងការចោទប្រកាន់លេខ1805/2015ចុះថ្ងៃទី31ខែសីហាឆ្នាំ2015ការលើកលែងការចោទប្រកាន់មកលើរូបខ្ញុំหาជាមួយគ្នានេះដែរមនុស្សដែលរស់នៅនៅក្នុងមូលដ្ឋានខ្ញុំផ្ទាល់មានប្រជាជនប្រសងលោកគ្រូអ្នកគ្រូរួមទាំងអាញាធិបតេមានទីធ្លាភូមិឃុំ នឹងធណៈស្រុកបានបដិដមេដ័យគំត្រខ្ញុំបាទនឹងសូមឲ្យតឡាកាជួយស្វែងរកភាពស្អាតស្អំឲ្យខ្ញុំបាទវិញខ្ញុំបាទសូមឲ្យម្ចាស់ពេជ ППN អ្នកក្រនៅកម្ពុជាធ្វើការកែតម្រូវនៅព័ត៌មានយ៉ាងវិញព្រោះវាធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ខ្ញុំបាទពុំនោះទេខ្ញុំបាទនឹងដាក់ពាក្យបណ្ដឹងចាត់ការតាមនីតិវិធីច្បាប់ ហើយជាចុងបញ្ចប់ខ្ញុំបាទសូមអរគុណទៅដល់ពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូព្រមទាំងអាញាធិបពព៌រួមទាំងស្ថាប័នតុលាការដែលបានផ្ដល់នូវភាពស្អាតស្អំមករូបខ្ញុំបាទវិញបាទនេះគឺជាការបច្ច័យរបស់លោកប៉ែនចិនតុលាដែលជានយុស្ឡាបាទស្រុកបាទីអតីតនយុស្ឡាបឋមអប់រំសិក្សាឈើទិលជ្រុំនេះបងប្អូនបាទតែยานាក៏ដោយពេចដែលមានឈ្មោះថា PPN បាទអឺភីព័ត៌មានណា PNP អ្នកក្រនៅកម្ពុជាគាត់ក៏បានបច្ចាក់ថាគាត់បានឃើញនៅសេចក្តីស្រាយបំភ្លឺរបស់លោកប៉ាន់ជិនដុល្លារហើយក៏ប៉ុន្តែគាត់នៅតែអះអាងថារឿងនេះគឺជារឿងប៉ិទ្ធឲ្យអ្នកភូមិអ្នកស្រុកបាទនៅស្រុកបាទីហ្នឹងអ្នកណាក៏ដឹងដែរបាទជាពិសេសគឺមកដុំឈើទិលជ្រុំហ្នឹងណាបាទគឺដឹងគ្រប់គ្នាថាគាត់គឺជាអ្នកជួយជួយដូរគ្រឿងញៀនដល់ធំនៅស្រុកបាទីបាទ បិទមែនដែរឬក៏អត់ទេបងប្អូនអ្នកស្រុកបាទីអ្នកមដំឈើទាលជ្រុំសូមជួយបាឆាតមកខ្ញុំផងដើម្បីឲ្យខ្ញុំបានដឹងដែរបាទតែបើមិនពិតទេបងប្អូនជួយបច្ចៈពិពិភាពស្អាតស្អំរបស់លោកនាយកសាលាស្រុកបាទីផងតែបើពិតមែនបងប្អូនជួយខ្썹ដាក់រយៈខ្ញុំបាលេខ Telegram ខ្ញុំបងប្អូនអាចឆាតមក Telegram ខ្ញុំដើម្បីខ្썹ប្រាប់ខ្ញុំបន្ថែមផង092 629 639សូមអសេរសាយគុំទេណាបងប្អូនណា ឆាត telegram មកខ្ញុំមានពេលខ្ញុំនឹងមើលកុំទេបាទកុំទេ092629639លេខ telegram ខ្ញុំបាទពិតមែនថាពិតជាចែកចែកគ្រឿងញៀនមែនឆាតត្រាប់ខ្ញុំផងឲ្យខ្ញុំដឹងបាទតែបើអត់ពិតទេគាត់ស្អាតស្អំគាត់មិនចូលពាក្យពន្ធទេក៏ឆាតប្រាប់ខ្ញុំដែរឲ្យខ្ញុំដឹងអំពីភាពស្អាតស្អំរបស់គាត់ដែរបាទខិតមកខ្ញុំតនីជូនអត់មានបញ្ហាអ្នកដែលបានរាយការណ៍មកខ្ញុំទេខ្ញុំរក្សាសិត្តជូនបងប្អូនដោយសម្ងាត់ បាទដោយសំងាត់ពីពួកខ្ញុំក៏ចង់ដឹងរឿងនេះផងដែរថាតើវាជារឿងពិតមែនឬក៏យ៉ាងណាបាទពីពួកគេហ្វេចដែលមានឈ្មោះថា ppn ហ្នឹងក៏បាននៅទៅលើកឡើងថាអ្នកភូមិអ្នកស្រុកដឹងគ្រប់គ្នាតែហេតុជានយបាទអញ្ចឹងមែនអត់បាទមែនអត់ឬក៏គាត់ស្អាតស្អอมមែនបាទគាត់ស្អាតស្អอมមែនត្រូវតែលាងភៀសស្អាតស្អอมឲ្យគាត់បាទអរគុណណាស់បងប្អូនណាមានព័ត៌មានបន្ថែមទៀតខ្ញុំបានធ្វើការជំរាបជូនបងប្អូននៅក្នុងនេះឲ្យបានជ្រាបនៅព័ត៌មានក្រៅក្រៅបន្តបន្តទៀតហើយនៅក្នុង